មានគេគុំតើបងយកអីនៅក្នុងឡានបាក់ម៉ែណាសោះឡានក្នុងនេះដឹងក្នុងថងថងថងបងថតរុកកាស្អាតនេះការរីចម្រុះពណ៌ហ្នឹងវាស្អាតកាហ្នឹងហ៎រីយាក៏ស្អាតដែរមែននេះណាចាក់សោឡានហ៎ពេញណាទៅក្រៅតែមែនដែរThank you.
្លែងនេះអត់ចាក់ទេចេញកាត់ត្រពាំងឈូកអីហ៎មកទៅតារ៉ាដាឡំសេចប៉ុន្តែស្ងាត់ណាស់តើខ្លាចណាស់ខ្ញុំធ្លាប់ដើរមួយទីឯដល់ម៉ោង6បាទប៉ុន្តែខ្លាចមុខខំត្រៃឡើយណាមើលវា
ធំធេងនៅស្អាតណាគួរឲ្យតេទៀងបានចុះថតមកពោះឡើងនេះពីគួរឲ្យបញ្ចាំងនេះយើងថតណាចងចុះណាកណ្ដាលវាមានកន្លែងដែលត្រូវចុះអូខេអញសាច់เนี่ยเนี่ยประดับดักกล้องสมัยตาอะไรอ่ะกระร้างอยู่กันได้ตกกับพวกคิวนี่ช่วยในบ้องเจ็บกันนะเจ็บมัดบุญละอองติดอ่ะទៅវិញមិនទៅដល់នេះទៅដល់វិញនេះមិនមែនជាមកលេងក្នុងនេះឆ្លងជាណាស់ជាណាស់ណាមកនេះទៅដល់ទៅស្លាយនេះឡើយណាស់
ឈូសមាត់ឈូសមាត់ឲ្យឈូសខ្ញុំវាមាត់ហើយប្រឡាក់ហ្នឹងក្តាំដូចដូចស្ដាយដល់ខាងក្រៅដល់ហ្នឹងទៅទឹកហ្នឹងម្ល៉េះនេះឯងអាចនោមខ្លាញ់ណាក៏ដោយត្រូវតែមានដោះសេវីហ្វមទៅតាមសាណៃយ៉ាណៃនេះកន្លែងអាចនំគេដេញស្អាតតាមឬខ្មៅវេទនាហ្នឹងខ្ញុំខ្លាចយកលុយទៀតណាហើយណាយកលុយទៀតណាមិនដឹងស្អីទៅគេទិញអីទៀតណា